បាទហ្នឹងហើយសួស្តីក៏អឺជម្រាបជូនបងប្អូនសាធារណជនសាធារណមតិឲ្យបានជ្រាបថានេះនៅភូមិពឹសខាងកើតឃុំពឹកស្រុកបាភ្នំខេត្តព្រៃវែងយើងនេះអឺយើងឃើញថាមួយរយៈមុនគឺបានស្ងាត់មួយសារហើយពាក់ព័ន្ធរឿងការចងការប្រាក់អឺលុយរាប់ថ្ងៃនិងរាប់អាទិត្យបាទគាត់ថាគាត់មួយលានគាត់ចំណេញដល់150,000ប្រហែលនេះមិនយើងស្រាប់អត់ទាន់ហើយយើងសុំសម្ភាសគាត់យើងថាយើងខុសច្បាប់ណាមកថតមានច្បាប់ទម្លាប់អី បាទនេះឥឡូវសូមគោរពបាទដល់លោកអាបាលនៃគណៈបាលស្រុកអឺបាទភ្នំក៏ដូចជាប៉ុស្តិ៍រដ្ឋបាលនៃនគរបាលអឺឃុំពឹកបាទជាពិសេសអគ្គស្នងការនគរបាលជាតិបាទសូមលោកលោកមេត្តាលោកមេត្តាជួយពិនិត្យមើលផងថាតើការអឺការអនុវត្តទូនាទីភារកិច្ចរបស់គាត់ហ្នឹងហើយអឺហ្នឹងហើយដាក់មកបងដាក់ថាអីទេហ្នឹងហើយអនឡាញធនាគារអីគេអូនធនាគារអីគេ OPOU បងឯងចាំ OPOU ផងហ្នឹងហើយ អឺអូន ឯងបកកាយឡាយចឹង ចង់និយាយថាមួយថ្ងៃយើងរាប់ប្រហែលគ្រួសារទៅនៅផ្ទះនៅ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 នឹងដឹងហើយដឹងអូនឯងអី OPOU ចឹងឈ្មោះអូស្រីនិច បានត្រឹមត្រូវ នឹងអាញាបានបាទហើយបងសួរតិចចេះអូនឯងបងមិនចោទអូនឯងថាអត់អាញាបានទេឥឡូវចេះបងសួរអូនឯងរឿងមួយហើយមួយលានយើងចៃដកប្រជាពលរដ្ឋប្រហែលមែនអូនឧទាហរណ៍ឥឡូវបងរាប់មួយលានឬក៏10លានចឹងទៅដកប្រហែលមែនអូនដកប្រហែលឥឡូវមែនអូនឯងត្រូវច្បាប់ឥឡូវបងសួរបន្តិចមកព្រោះដោយសារការច្បាប់ទម្លាប់តែរាប់លុយថ្ងៃលុយអាទិត្យនឹងបងដូចមិនដែលឃើញអ្នកណាគេចេញច្បាប់លុយរាប់ឲ្យមិនទេអត់យល់ទេនេះបាទណាបងប្អូនអ្នកច្បាប់ហើយនឹងបងប្អូនដែលធ្វើការធនាគារស្របច្បាប់ហ្នឹងសូមបងប្អូនជួយបញ្យល់ខ្ញុំផងបាទសូមធនាគារជាតិលោកជួយមើលផងបាទពីមុនបាត់មួយសារហើយបាទបាត់មួយសារហើយអឺអគ្គស្នងការនគរបាលជាតិបានចុះអនុវត្តបង្ក្រាបមួយសារហើយបាទគេមិនដែលថាគេអត់ច្បាប់ទេកន្លែងណាដូចកន្លែងណាអញ្ចឹងគេដែលថាអត់ច្បាប់បងប្អូនហើយយើងសួរគាត់សម្ភាសគាត់ហ្នឹងគាត់រករឿងយើងបាទរករឿងយើងប៉ុន្តែឥឡូវនេះក្នុងនាមខ្ញុំជាពលរដ្ឋក្នុងនាមខ្ញុំជាអ្នកសារព័ត៌មាននេះប្រជាពលរដ្ឋនេះ នេះបងឯងជួយ បាទ ឈ្មោះក្រុមហ៊ុន ហ្នឹងហើយហ្នឹងហើយនេះ OPOU យ៉ាងអូនណា ខាងប្រចាំបង អូ ច្បាស់ អូហាងប្រចាំ OPOU ហ្នឹងហើយអឺសូមអឺស្នើដល់អាដាមអភិសន្តិបណ្ឌិតសតខាបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអគ្គស្នងការកបាលជាតិបាទសូមលោកមេត្តាជួយពិនិត្យផង OPOU ស្នាក់ការនៅណាមែអូនបងសួរមួយស្នាក់នៅកណ្ដាលបាទហ្នឹងហើយសូមពិនិត្យមើលអឺនៅករណីចងការប្រាក់ហ្នឹងផងបាទហ្នឹងហើយ បើចង់ឃើញអាញាបាន បាទហ្នឹងហើយអាញាបានឥឡូវមកសូមមើលទីមកអាញាបានអីខ្លះខ្ញុំចង់ដឹងថាអាញាបានចេញមកហ្នឹងឲ្យដើររាប់លុយប្រជាពលរដ្ឋនេះរាប់លុយថ្ងៃមានរាប់អាទិត្យដែរអូនក៏រាប់តែថ្ងៃទេរាប់តែថ្ងៃទេ ឧទាហរណ៍ចេះបងឧទាហរណ៍គេខ្ចីលុយ10លានហើយក្នុងមួយថ្ងៃរាប់ប្រហែលទៅមែនដាក់ប្រហែលមួយអ្នកបានប្រហែលលានមែនបងបងសុំសួរផ្ទាល់ហ្មងណាកុំឲ្យថាបងនិយាយតែឯងមួយថ្ងៃយើងយើងយើងរាប់ប្រហែលមែនមួយថ្ងៃព្រោះឥឡូវឧទាហរណ៍ថាខ្ញុំខ្ចី4លានមួយថ្ងៃត្រូវត្រូវបងប្រហែលទាំងទាំងដើមទាំងការបងប្រហែលក្នុងមួយថ្ងៃ 4លានមួយថ្ងៃបង់103,900សម្រាប់43ថ្ងៃដែរ 43ថ្ងៃដាច់សរុបទៅ4លានហ្នឹងមកអូនចំណេញប្រហែលយើងបូកដកហើយចំណេញឲ្យប្រហែល នេះមើលតាមទៅ បាទហ្នឹង របស់ខ្ញុំ បាទហ្នឹងអាញាបានមីអូនតែម្ដងហ៎ញ៉ាបានមីអូនឯងអ្នកអ្នកបោះមីអូនឯងតែម្ដងហ៎ អានោះរបស់ក្រុមហ៊ុន អើក្រុមហ៊ុនណា ចារបស់ក្រុមហ៊ុន ហ្នឹងហើយហ្នឹងហើយមកឃើញ សួងមក បាទហ្នឹងហើយ ជួយមើលឲ្យច្បាស់ បាទបាទឃើញហើយបាទឃើញហើយហ្នឹងហើយប៉ុន្តែចេះអឺអាញាបានច្បាប់បងដែរឃើញធនាគារ AC លីដាប្រាសាក់អមរិត ABA លីហ៊ូនេះគេមិនដែលរាប់លុយថ្ងៃលុយអាទិត្យមិនទេអត់យល់ទេអូនណា ចាំមិនខ្ញុំ ច្បាប់ស្រុកខ្មែរខ្ញុំអត់យល់ដែរបងប្អូនខ្ញុំអត់យល់ដែរហ្នឹងហើយប៉ុន្តែឥឡូវអឺ ខ្ញុំមានអាញាបានមានតង្ការ ទេកាលដែលគេអនុវត្តច្បាប់លើកមុននោះក៏គាត់ថាគាត់មានច្បាប់ដែរបាទការការអនុវត្តច្បាប់លើកមុននោះ ខ្ញុំអត់ទាន់ បាទបាទហ្នឹងហើយតែឥឡូវខ្ញុំឆ្ងល់នេះច្បាប់ខ្ញុំដឹងថាច្បាប់មានហើយពួកអ្នកលក់លេរាល់ថ្ងៃនេះសេះច្បាប់បាទអ្នកលក់លេ3ថ្ងៃសអឺគេសតតែច្បាប់ទលាប់បានដល់ពេលហើយមករាប់លុយប្រជាពលរដ្ឋតាមខ្នងផ្ទះអញ្ចឹងចង់សួរទៅអ្នកច្បាប់ចង់សួរទៅក្រសួងដែលពាក់ព័ន្ធនេះដែលចេញច្បាប់អនុញ្ញាតឲ្យក្រុមហ៊ុនឯកជនរាប់លុយថ្ងៃលុយអាទិត្យនេះខ្ញុំខ្ញុំឆ្ងល់ថាច្បាប់នឹងច្បាប់របៀបម៉េចខ្ញុំអត់យល់ ឯងក៏សុំមើលភូមិមកថាខ្ញុំមានអាញា បាទច្បាប់នឹងច្បាប់របៀបម៉េចខ្ញុំឆ្ងល់ចេះបាទបាទអេគេសួរ ចាអើខ្ញុំតាមតាម បាទ ចង់ដល់សុំមេ ហ្នឹងហើយឥឡូវអូនឯងថាអូនឯងមានច្បាប់ហើយបងមានថាអីបងមានថាអូនឯងអត់ច្បាប់ឯណាប៉ុន្តែខ្ញុំចង់ឲ្យគេពិនិត្យមើល ខ្ញុំឡាយឃើញមុខ បាទឥឡូវអត់ទេ បានអីត្រឹមត្រូវអត់ អេអត់អត់អត់ខុសទេឥឡូវអូនឯងមានអាញាបានហើយឥឡូវទីហោខ្ចីខ្ចី10លានខ្ចី4លានខ្ចីបានប្រហែលទំហំទឹកប្រាក់រាប់ហ្នឹងបាន6លានដែរ ខាងខ្ញុំមានឲ្យបានលុះហ្នឹងពីដល់តែគាត់រត់រួច អើឲ្យតែរត់រួចចឹងហ៎ ព្រោះអីខាងខ្ញុំអត់តែតែខ្ញុំគាត់ស្នើខ្ញុំមើលតាមទំហំហើយ បាទហើយការងារហ្នឹងយើងយើងរាប់លុយរាល់ថ្ងៃមកក្រុមហ៊ុនអូនហ្នឹង ចា អូងាប់ហើយងាប់នេះអស់ហើយទេណានេះនេះដេករឹងបៃបៃនេះបងដាក់ដាច់នេះផ្ទះនឹងគ្រួសារហ្នឹងចង់ថា10នាក់បងទាំង10នាក់បាទហើយអាលុយវគ្គមុនហ្នឹងនៅបងដែរណាកាលកាលអាលុយវគ្គមុនណា ខ្ញុំមកពីខាងកំចាំខ្ញុំ បាទ ហ្នឹង មួយថ្ងៃទេត្រូវទៅឡាយតាមខ្ញុំលៃឌីដល់កន្លែងខែខ្ញុំ អឺឥឡូវ ខ្ញុំមក បាទឥឡូវនេះបងប្អូនអើយគាត់តែចេះគាត់តែថាអើបើបងប្អូនយល់ថាគេមានច្បាប់មានទម្លាប់ហ្នឹងខ្ញុំមិនដឹងទេប៉ុន្តែបងប្អូនពិនិត្យមើលខ្លួនឯងទៅពីមុនមកអ្នកអឺណែធ្វើអីក៏មានច្បាប់ចេះចេញឲ្យរហូតលក់លេ7ថ្ងៃសក៏មានច្បាប់ណានាំតំណែងមកក៏មានច្បាប់ច្បាប់ទម្លាប់នៃការជើងបងប៉ះពាល់ដល់បងប្អូនជាពលរដ្ឋហ្នឹងសូមមុនចេញមើលផងបាទ ហើយហាងប្រចាំដើររាប់លុយពីស្រុកមួយដល់ស្រុកមួយយើងគិតមើលទៅណាជួនកាលអាជ្ញាបានចេញគេឲ្យមានដែនកំណត់របស់គេហើយនេះពីកនដើកពីនៅកំពង់តបែកមកដល់បាទភ្នំហើយបងប្អូនដល់ប្រហោងផ្ទះពលរដ្ឋអស់ហើយដល់វាតែប្រុញវាអីអស់ហើយហើយយើងថតយើងសម្ភាសយើងផ្សាយមិនបានទេអើយអស់លោកអ្នកមានលុយមានណាចហើយបាទពិនិត្យមើលផងនេះបាទនេះបងប្អូនមើលថងនេះអឺថតទៅអូនបងអត់ខឹងអនឯងទេអនឯងថតចោះហ្នឹងហើយមើលនេះមីអូនខាងនេះគាត់ស៊ីប្រាក់ខែគេហើយធនាគារគាត់នៅហាងប្រចាំបាទហ្នឹងហើយតែថតទៅអត់អីទេបងឲ្យថតទៅបាទហ្នឹងហើយសូមអឺអាដាមអគ្គស្នងការនគរបាលជាតិបាទបាទបាទអគ្គស្នងការនគរបាលជាតិបាទជាពិសេសស្នើសុំអាដាមអភិសន្តិបណ្ឌិតសតខាបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារជាតិបាទសូមពិនិត្យមើលផងបាទពាក់ព័ន្ធរឿងការលុយរាប់លុយថ្ងៃលុយអាទិត្យនេះមិនមែនជារឿងធម្មតាទេហើយគាត់អះអាងថាគាត់មានច្បាប់ខ្ញុំមិនថាគាត់អត់ច្បាប់ទេប៉ុន្តែហេតុអីបានចេញច្បាប់ឲ្យរាប់ម្លងដែនសមត្ថកិច្ចនេះពីកំពង់តបែកមកដល់បាទភ្នំមកដល់គ្រប់ភូមិគ្រប់ឃុំអស់ហើយបាទរស័ព្ទពេញដីអស់ហើយនេះបងប្អូននេះបាទរស័ព្ទពេញដីអស់ហើយបងប្អូនកន្លែងណាក៏ឃើញតែរាប់លុយកន្លែងណាក៏ឃើញតែរាប់លុយហើយធនាគារហាងប្រចាំគេនេះគេយកលុយរាល់ថ្ងៃចឹងហ្មងឯងបាទឲ្យតែប្រជាពលរដ្ឋខ្ចីតាណាក៏បានតាណាក៏បានឲ្យមករាប់រាល់ថ្ងៃចឹងហ្មងមិនមែនថាខ្ចីឲ្យមិនសងទេសុំថាពិនិត្យតែផ្លូវច្បាប់ហ្នឹងវាត្រឹមត្រូវអត់បងបងប្អូននេះនេះរាប់មកដល់វាតែប្រាញ់បងប្អូននេះរាប់លុយដល់វាតែប្រាញ់នេះបងប្អូនឃើញដល់វាតែប្រាញ់បាទងាប់ហើយបើយ៉ាងយ៉ាងនេះបងប្អូនហើយបាទបងប្អូនសូម share វីដេអូនេះម្នាក់មួយផងបងប្អូនហើយបោរស័ព្ទពេញដីដូចក្តាមហើយឥឡូវទាំងស្រីទាំងប្រុសចូលតាមគ្រប់ច្រកលហកឌឿងហែមកន្លោះគៀនកោះឲ្យអស់អាលីងហើយបាទយាយយាយអាវគ្គមុនគេមកទាទៀតអីអាវគ្គលុយមុនលុយនោះប្រហែលកាវគ្គមុននោះអាវគ្គមុនដែលដែលប៉ូលីសចាប់ប៉ូលីសចាប់ក្រុមនឹងមួយសា70ម៉ឺនឥឡូវមករាប់ទៀតមកទៀតរងថ្ងៃកាលនោះមកមក70ម៉ឺនកាលយ៉ាងខ្ចីប្រហែលកាលលុយដើមប្រហែលកាលនោះមើលយ៉ាងអង្គុយស្រួលមើលគេមើលមើលមកកណោនេះដើមប៉ុន្មាន70ម៉ឺនហើយគេរាប់ប្រហែលប្រហែលខែអស់ទៅ70ម៉ឺនគេរាប់ 29 29ថ្ងៃថ្ងៃហ្នឹងមួយថ្ងៃយកប្រហែល មួយថ្ងៃ2 26400 ហើយចុះ70ថ្ងៃហ្នឹងគេគេគេចង់និយាយ70ថ្ងៃអណែណែ70ម៉ឺនគេដកគេខ្ចីគេគេដកប្រហែលទៅគេឲ្យយើងប្រហែលទៅបាទនេះគេមានសេវារដ្ឋបាលគេ មានបើ មើល70មួយលានដកប្រហែលឥឡូវចំជាមួយលានគេដកប្រហែលមួយលានគេគេដកប្រហែលចង់និយាយថាមួយលានគេដក យើងយើងអត់អាចសិនដល់មានគាត់និយាយថា70ម៉ឺនដូចជាបានលុយមកកម្មគឺថា6គឺថា62ម៉ឺន អូបាទនេះគេដកសេវា80000អូយល់ហើយ70ម៉ឺនដកសេវា80000បាទ70ម៉ឺនដកសេវា80000ហើយដល់ពេលហើយអាចិត្តអាអាអាមកបន្តទៀតមក ចិត្តមើលបានខ្ញុំតែប្រហែលតែ2 30000សោះនេះបានទៅខាងកូន30000ណា អេដូចជា តែខ្ញុំតែមួយទៅ45ទេមើលក្នុង តាមនោះ កាលនោះផ្សេងកាលនោះអត់មានទេ អត់ទេកាលនោះចាំមើលកាលនោះដូចគ្នា មកឥឡូវវាវាមិនបាច់ប្រកាសយកខុសត្រូវមែនអូនអីទេបងមិនថាមីអូនឯងបងថាមីអូនឯងមិនមែនថាមីអូនឯងអត់ច្បាប់ទេប៉ុន្តែបងឆ្ងល់ហេតុអីបានជារស័ព្ទពេញដីហេសួរអូនឯងចង់សួរអីមកបងសួរមកឥឡូវហេបងឡាយតែចឹងឡាយឲ្យដឹងដល់ថ្នាក់ដឹកនាំឲ្យគាត់ជួយមើលផងហេអត់ប្រយោជន៍យ៉ាងម៉េចមីនាងមិនអត់ប្រយោជន៍ទេអត់ប្រយោជន៍យ៉ាងម៉េចណាហ្នឹងហើយយើងកិច្ចយ៉ាងម៉េចឥឡូវចង់និយាយថា70ម៉ឺនហ្នឹងដូចបានតែ60ជាងឯង 60ជាង បានន័យថាដក8ម៉ឺនណា70ម៉ឺន មើលបើបើមិនបាន62 63ព្រោះចេះគេមាន សេវារដ្ឋបាលចុះបន្ទុក អីសុ ឥឡូវយើងនិយាយថាយើងមិនដឹងថាថាបានបានតែ60ប្រហែលម៉ឺនចឹងទៅ បានបើមិន63 62 អូបានន័យថាវាដក8ម៉ឺនឬ7ម៉ឺនហើយអាអញ្ចឹងបានតែ60ហើយនៅរាប់ទៀតលិចកាត់ជើងបងទៀត70ម៉ឺននេះវាចង់20 30ម៉ឺនហ្នឹងគាត់ណាការគេនោះ ហ្នឹងហើយ អើហើយប៉ុណ្ណឹងគាត់ថាគាត់ត្រូវទៀតអូព្រះអង្គហើយព្រះវិស្ណុព្រះនរាយកគេមកគេគ្នាគេមកណាមែនទេអើគ្នាគេគេបកវិញបាទឥឡូវគាត់មកវិញហើយបងប្អូនឥឡូវចាំមើលគាត់គាត់មកគាត់រៀបមិនហើយណាខ្លះមើលមើលហើយឥឡូវមិនហើយបងអូមកពីរមកមកមិនទៅមួយឥឡូវមកមួយទៀតមើលមានប្រមាណហៅគ្នាអស់មកមានឡាយសួរថាចងការប្រាក់នឹងស្ថាប័ននៅណាបាទនៅណាស្ថាប័នគាត់នឹងហើយដែនសមត្ថកិច្ចនឹងដល់ណាដែនសមត្ថកិច្ចបាទដែនសមត្ថកិច្ចនឹងនៅដល់ណាអូមានกระดาษតែប៉ុណ្្នឹងទេអូមានប៉ុណ្្នឹងទេអូឥឡូវឲ្យខ្ញុំបានទេអានឹងឲ្យទេឲ្យបានទេអេឥឡូវបើឲ្យបានឲ្យបើឲ្យបានខ្ញុំសុំថតឲ្យថតដែរមកដាក់ដាក់មួយមួយខ្ញុំសុំថតមកអូគេមានច្បាប់របស់គេនេះអឺនេះដែនសមត្ថកិច្ចអឺអានឹងឲ្យខ្ញុំថតទេណាអត់អត់មានខ្ញុំសុំបខំថតអីទេណា មានខាងមុនបានធម្មសាហើយ បាទអេថតតែរហូតហ្នឹងអត់មានអត់ថតទេអាបុតនីគេគេត្រឹមត្រូវរឿងរបស់គេបាទ ខ្ញុំមានខ្លាំង ឥ ឥឡូវឲ្យខ្ញុំថតណាខ្ញុំសុំថតមើលដាក់ដាក់ស្រួលសុំសុំសុំ scan ឲ្យស្រួលមើល ហើយបងឯងក៏មើលតាមភូមិថា មកដកដកនោះសិនខ្ញុំសុំថតតែអាញាបាននេះទេនេះមកមកមកមួយទៀតសុំមួយទៀតដឹងហើយអាដាមអាបាខេតបាទហ្នឹងហើយអឺអូចាប់មានប៉ុណ្្នឹងទេអឺមើលសុំសុំកាតមួយសុំកាតមួយអឺ ក្នុងនោះទៀត មកសុំសុំមួយសុំនេះមួយបាទ បងអញអ្នកកសែតមិនត្រូវបង្ហាញទេប៉ុន្តែ បាទអេគាត់មិនមិនបង្ហាញក៏ខ្ញុំមិនមិនយកដែរបាទអត់មានអត់មានចម្រិតទេណាអត់មានចម្រិតសុំថតទេណាគាត់ឲ្យខ្ញុំថតទេណាបាទហ្នឹងហើយអឺបងប្អូនទូទាំងនិកជនហើយចេះខ្ញុំសួរ ថតខិតមុខថតអត់មាន ខ្ញុំសួរចេះឥឡូវថាឯកសារពីរសន្លឹកបាទឯកសារពីរសន្លឹកបោះនេះហ្នឹងគឺយើងដើរគ្រប់ស្រុកទៅមកពីកំពង់តបែកដើរម៉ានស្រុកយើងដើរមួយខែក៏មិនចែនៅតែប៉ុណ្្នឹងទេហើយទីតាំងនៅកំពង់តបែកអឺទីតាំងស្នាក់ការនៅព្រៃវែងនៅនៅម្ដុំណានៅផ្ទះលេខម៉ានចែអូមកមកឲ្យសួរបាទឥឡូវចេះគាត់ថាអត់មានទូនាទីសួរតែហ្នឹងសិទ្ធិរបស់គាត់គាត់មានសិទ្ធិប្រាប់និងមិនប្រាប់ហ្នឹងហើយកដាស់គាត់ពីរសន្លឹកបាទអឺជ្រុងជ្រោយច្បាប់អឺដូចជាមិនតាន់គ្រប់ទេបាទបើសិនជាឯកសារគាត់មានតែពីរសន្លឹកហ្នឹង បាទបច្ចៈធនាគារមួយមួយមិនមែនតែប៉ុណ្ណឹងទេបងប្អូនបាទធនាគារមួយមួយមិនមែនតែត្រឹមប៉ុណ្ណឹងទេបងប្អូនខ្ញុំមិនចោទថាគាត់អត់ច្បាប់ច្បាប់គាត់មិនត្រឹមត្រូវទេនេះមានការអត្តលេខាសញ្ញាពីអាដាមអាបាខេតហើយមួយសន្លឹកទៀតអឺអាញាប័ណ្ណអាជីវកម្មបញ្ចាំនិងអីតែតែមើលអត់ដាច់នេះចេញដោយសញ្ញាដោយអ្នកណាអឺអូអង្គភាពគាត់ហ្នឹងអឺបោះគាត់ ខ្លួនឯងចេញអាញាបានខ្លួនឯងមិនសុំមើលឲ្យច្បាស់សិនមើលណាអឺនិយត្តកអាជីវកម្ម Digital និងបញ្ចាំបាទនេះអឺអាញាបានអាជីវកម្មបញ្ចាំនិងប្រតិភោគដោយអនុប្រទានអ្នកណាអ្នកសញ្ញេអាជីវកម្មបញ្ចាំខ្នាតមធ្យមអាជីវកម្មអឺហើយប្រាតិភោគដោយអនុប្រទានខ្នាត ធំកម្រិតមួយអឺរួមរស្មីឯងមិនដឹងថាអាជីវកម្មអូនឹងស្អីគេផងនេះក្រសួងអីគេនេះតែទេដូចគ្មានត្រាគ្មានឈ្មោះអីផងជូសវណ្ណនឹងស្អីគេនេះអូអគ្គនាយកអូយល់ហើយបានន័យថាពួកគាត់បើកហាងប្រចាំចងការលុយរាប់លុយនេះបាទបងប្អូនចេះខ្ញុំយល់ហើយដោយសារអីគាត់ចាញ់ខ្លួនគាត់នេះអាញាបាននឹងរបស់គាត់តម្រងបាទគាត់ចាញ់ខ្លួនឯងនេះបាទគ្មានក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក្រសួងការងារធនាគារជាតិអត់ទេប៉ុន្តែមានឃើញការអនុញ្ញាតប៉ុន្តែច្បាប់អនុញ្ញាតនេះយើងអត់ទាន់មើលថាកម្រិតណាទេអឺឃើញសញ្ញាអាដាមអាបាខេតប៉ុន្តែជ្រុងជ្រោយច្បាប់មិនទាន់គ្រប់គ្រាន់ទេបាទជ្រុងជ្រោយច្បាប់មិនទាន់គ្រប់គ្រាន់មានតែប៉ុណ្្នឹងទេឯណានអឺពន្ធដារក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុអឺចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មបាទទី1ត្រូវមានចុះបញ្ជីក្នុងក្រសួងពាណិជ្ជកម្មទី2ក្រសួងការងារក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារជាតិ អញ្ញាបានចេញបែបបត់ក្រុមហ៊ុនព្រោះមិនមែនមកកន្លែងណាគាត់ស្នាក់ការគាត់គាត់ថានៅព្រៃវែងនៅព្រៃវែងហើយមួយទៀតស្នាក់ការថានៅកំពង់ត្បែកអញ្ចឹងបានន័យថា13ក្រុងស្រុក116ឃុំគាត់ណាប៉ុណ្ណឹងមកស្លឹកដើរចងការដើររាប់លុយបងប្អូនជារដ្ឋពេញភូមិហើយបាទណាដើរដើររាប់លុយបងប្អូនជារដ្ឋពេញភូមិហើយនៅពោរៀងក៏ចឹងដែរបងប្អូនជារដ្ឋតែមកខ្ញុំថារកសັບដូចក្តាមដើរយកលុយរាប់បងប្អូនជារដ្ឋច្រកស្វាយស្ដៅកោងមេសាងបាភ្នំឥឡូវនេះចប់ហើយមានតែស្នើបាទក្នុងសុំអភ័យនៅខណ្ឌខេត្តអភ័យទោសស្នើដល់អាបាលនៃគណៈបាលខេត្តព្រៃវែងជាពិសេសអាដាមអាលោកអាដាមស្រីតូបាទក្នុងការបាទខេត្តព្រៃវែងក៏ដូចជាអាដាមអគ្គស្នងការនគរបាលជាតិជាពិសេសអាដាមអភិសន្តិបណ្ឌិតសសខាបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសូមលោកមេត្តាជួយធ្វើអត្តកិច្ចក៏ដូចជាធ្វើបច្ចុប្បន្នភាពផ្លូវច្បាប់របស់គាត់ពាក់ព័ន្ធនឹងហាងប្រចាំហាងអីនេះអ្នកណាខ្នាតតូចមធ្យមច្បាប់ត្រឹមណាត្រឹមណីអីលេងពីកំពង់តបែកមកឆ្លងកាត់ប្រមាណឃុំប្រមាណស្រុកហើយក៏ដើរយកពេញទឹកពេញដីហើយនេះ អឺមកផ្ទះមានគ្នា5នាក់រាប់6នាក់ហើយបាទចង់រាប់6នាក់ហើយបងប្អូននេះបាទមិនថាមីងខ្ញុំមិនថាម៉ែខ្ញុំអឺយ៉ាម្ដាយខ្ញុំគេមកខ្ចីទេមីងខ្ញុំឯងសឹកខ្ចីកន្លងកន្លងផ្ទះនេះនេះសាជនរងគ្រោះនេះតែទេទេយកលេងការខ្ចី70ម៉ឺនបានតែ62ម៉ឺនហើយបងគេប្រហែល24ថ្ងៃ 24ថ្ងៃមួយថ្ងៃបោះ26000 អូជួយប៉ូលីសជួយទាហានណាចឹងងាប់ហើយខ្ញុំរស់ទេនេះងាប់រៀបហើយហើយអឺសុំស្នើបាទខ្ញុំសុំស្នើហើយអឺហើយខ្ញុំមិនចោទថាគាត់ខុសច្បាប់ទេប៉ុន្តែច្បាប់របស់គាត់វាមិនទាន់ពេញជ្រុងលក្ខណៈជាច្បាប់ទេបាទគេចង់និយាយថាអើបើប្រចាំអីនៅកន្លែងគាត់តែអានេះដើរពេញភូមិភូមិណាក៏ឃើញគាត់ឃុំណាក៏ឃើញគាត់ចង់គម្រាមខ្ញុំទៀតណាគេដឹកគ្នាប្រពាក់ប្រពូនមកទៀតមករករឿងខ្ញុំទៀតមិញប៉ុន្តែមិនអីទេអឺមិនមែនថាមិនឲ្យគាត់ធ្វើការទេបាទ អឺលោកឯងទូនាទីអីត្រូវឆែកបានអាជីវកម្មខ្ញុំអត់ឆែកទេណាអាអ្នកខមមិនហ្នឹងបើកភ្នែកឲ្យបើកកាជាមើលផងគាត់បង្ហាញខ្ញុំគាត់អួតខ្ញុំហើយគាត់ឲ្យខ្ញុំថតបាទលោកឯងកុំអកតេខ្ញុំសុំគាត់ថតគាត់ឲ្យខ្ញុំថតណា បាទក៏ឲ្យក៏ឲ្យខ្ញុំថតតើគាត់នៅបង្ហាញខ្ញុំថាគាត់មានច្បាប់តើអឺហើយបើគាត់មិនឲ្យថតក៏ឲ្យទៅខ្ញុំមានគម្រាមគាត់ទេណាប៉ុន្តែនេះរស័ព្ទនេះហាងប្រចាំលោកឯងមិននៅប្រចាំកន្លែងកនដើរនៅស្ព្រៃវែងហ្នឹងទៅមកដើរប្រចាំដើររាប់លុយថ្ងៃរយអាទិត្យពេញភូមិនេះហ៎តែពួកខមមិនចូលហ្នឹងពួកសិតតែបានប្រយោជន៍ពីហ្នឹងបាទតែបើអញ្ចឹងខ្ចីគេធ្វើអ្វីយ៉ាប់ណាស់ខ្ចីខ្ចីឲ្យបងប្អូនអើយម៉ែយើងម៉ែគេប្អូនគេប្អូនយើងដូចតែគ្នាទេតែខ្វះហ៎មកលៀនការ30ម៉ឺនមួយថ្ងៃគោគេយកដែរដោយសារអីវាអត់មានអីបាទវាអត់មានអីបាទអូបោស្រួលអាណាចង់ក្រណាអាណាចង់ក្រចង់សួរចេះគេឲ្យក្នុងនៅបន្ទាត់ឋានច្បាប់ឯងលេងនៅព្រៃវែងមកចងការមករាប់លុយដល់ស្ពឺកដល់កោះជ្រុំដល់វាតប្រញអើនៅកំពង់តបែកប្រចាំនៅកំពង់តបែកហ្នឹងទៅការងារស្អីដើរមករាប់លុយពេញ13ក្រុងស្រុក116ឃុំនេះទៅតាណាក៏មានទៅតាណាក៏មាននេះបាទមើលគាត់និយាយការពិតវែកញែកខុសត្រូវប៉ុណ្ណឹងឲ្យវាជាប់គុកជាប់មើលហ៎ឲ្យតែមានលុយមានអំណាចដើរតាទៀបសកត់រាជចឹងងាប់ហើយមិនរស់ទេបាទតច្រកមកពេលតច្រកនឹងដឹងតែខ្ចីនិយាយនឹងមិនរាប់រាប់ចុះយ៉ាងនេះមហារាប់និយាយណប់និយាយទៀងតាណិតអីនេះ យើងមិនលើជាមួយ បាទ គាត់មានទេ បាទការអាការអា អ្នកនិយាយដឹងថាគេកោគេក្រោយមិនឲ្យតច្រកទេនិយាយទៅ ហ្នឹងហើយហើយវាខ្វះអី ក្នុងការងារជួបសារព័ត៌មានធ្វើងើដាក់គេតែអញ្ចឹងវាទទួលនៅបានទូបានថងយ៉ាងណា ព្រោះយើងសួរទេហើយគាត់អួតតែគាត់មានច្បាប់ បើយើងបំបាក់បំលើទៅខ្ចីទៅអីមិនមែនចឹងទេនឹង វាតល់វាបបាស្គាល់ថាបបានេះស្គាល់ថាក្រដែរឡើយសួរចេះស្គាល់ក្រដែរ ខ្ចីហើយតិចនេះពីសារព័ត៌មានខ្លះទៅហើយមានលក្ខណៈសងមករូបណាទេមកកាលដល់ទៅមកនេះទៅ បាទឥឡូវនេះបងប្អូនអើយនេះនេះសិតតែបបានេះរកតែម៉ូតូរកតែកង់ជិះបានហ្នឹងនេះហើយរាប់រាល់ថ្ងៃនឹងលក់អស់ហើយមិននៅទេកង់អាគុយឯងលក់ឃើញទេអីតប៉ុង ខមមិនហើយជាយុវចាណាទេបង បាទឡើយស្គាល់ក្រដែរសួរចេះ គាត់ក៏ ហើយតែអត់លុយដល់ក្រហ្មង ចូលវាមួយចំណែកដែរដើម្បីគាត់យល់ នេះ ហើយប្រហែលជាចឹងមែនដែរយ៉ាងខមមិន បាទហ្នឹងហើយគាត់ថាអីថាទៅរឿងរបស់គាត់ទេបាទសារព័ត៌មានអឺអី គាត់គាត់ក្រដូចខ្ញុំអាហ្នឹងបានដឹង ជើងខោអើយលោកឯងចង់ថាអីថាទៅសាពួក fake account ទេវាប៉ះពាល់ប្រយោជន៍ពួកលោកឯងនេះអ្នក comment នេះបាទខ្ញុំអត់និយាយធនាគារគេត្រឹមត្រូវទេបាទមើលធនាគារត្រឹមត្រូវដូច ABA AC រេដាអមរិតប្រសាក់អីជាដើមគេល្អត្រឹមត្រូវគេខ្ចីសងត្រឹមត្រូវគេមានការយោគយល់ឯងនេះមកចម្រិតរាប់រាល់ថ្ងៃថាគ្មានក៏នៅតែចម្រិញឲ្យបាញ់លុយឲ្យទៀតអេសពបែបសពប្រការហ្មងបងប្អូនហើយហ្នឹងហើយបងប្អូនជួយ like ជួយ share ជួយ comment មកជាមតិយោបល់មួយផងបាទសូមឲ្យគាត់ធ្វើអីធ្វើចោលឲ្យមានដែនកំណត់គាត់ណាសញ្ញេមកខ្វោក ដាក់ហាងប្រចាំដើរចងការគេពេញភូមិតែហ្មងពេញស្រុកពេញទេសតែហ្មងទីហោដែនគាត់នៅកំពង់តបែកដែនគាត់នៅព្រៃវែងតែគាត់មកចងដល់ស្ពឺកើតដល់វាលតែប្រុញពឹងឡាច់ពឹងកើតពឹងកពឹងខស្អៅកោងនេះរកជ័យធាយបឹងព្រះជើងភ្នំរោងកំណៃនេះបាទណាខមមិនចាស់អត់អីទេបងប្អូនហើយគ្មានប្រយោជន៍ម៉ែឪខ្ញុំទេបាទខ្ញុំរត់មិនរួចទេបើខ្ញុំរាប់ខ្ញុំរត់មិនរួចដែររត់មិនរួចតែហ្មងដូចលេងបូលចាញ់គេរត់មិនរួចទេបាទរត់អត់រួចតែហ្មងណា រត់រួចទេបាទហ្នឹងហើយមានអីទេបងប្អូននេះសិតតែអឺត្រីក្រវេទនាប្របាក់នេះប៉ុណ្ណឹងបងប្អូនឃើញហ្នឹងហើយដល់វាលតាប្រុញបងប្អូនជឿខ្ញុំឲ្យមើលនេះវាលតាប្រុញបងប្អូនស្គាល់នេះក្បែរកោះជ្រុំកន្លែងវាលពិឃាតរបប3ឆ្នាំ3ខែ20ថ្ងៃដែរគេវាយមនុស្សចោលគេដាក់ទោសមនុស្សអីហ្នឹងហ្នឹងមកចងការមករាប់លុយដល់ហ្នឹងបងប្អូនដល់វាលតាប្រុញហ្នឹងមិនមែនខ្ញុំនិយាយហ្នឹងថាអេខ្ចីគេមិនសងមិនសុចរិតភាពខ្ចីគេត្រូវតែសងហើយណាប៉ុន្តែសងវាមានកម្រិតច្បាប់ត្រឹមត្រូវអាឯងខ្ចី70ម៉ឺនបានតែ62ម៉ឺនហើយបង់29ថ្ងៃមួយថ្ងៃជិត3ម៉ឺនអញ្ចឹងវាខ្ចី70ម៉ឺនវាឡើង1លានជាងជិត2លានហើយហ្នឹងណាបងប្អូននេះឲ្យវាសមរម្យឲ្យវាត្រឹមត្រូវហើយតែច្បាប់ហ្នឹងគាត់ថាក្តាស់ពីរស្លឹកហៅថាច្បាប់ដែរមែនបាទមិនមែនចោទថាអត់ច្បាប់ទេប៉ុន្តែឲ្យពិនិត្យឡើងវិញបាទសូមពិនិត្យឡើងវិញតើវាត្រឹមត្រូវតាមលក្ខណៈច្បាប់ទេបាទអត់អីទេខ្ញុំសូមសំណូមពរបាទម្ដងទៀតអាដាមបាលគណៈបាលខេត្តពិវេអាដាមលោកអាដាមសេរីតូជឿនមិនឆនស្នងការនៃស្នងការតានខេត្តពិវេអាដាមអគ្គស្នងការកោបាជាតិជាពិសេសអាដាមអភិសន្តិមនិតសសុខាបាទឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទសូមលោកមេត្តាជួយឲ្យមន្ត្រីជំនាញចុះធ្វើអត្តការកិច្ចពាក់ព័ន្ធលុយរាប់លុយថ្ងៃហាងប្រចាំផងបរោសឹបដោយក្តាមហើយងាប់រះអស់ហើយឆ្នាំងពេងប៉ាន់ឲ្យលក់អស់ហើយបាទកំតិចកំទីអីប្លង់ដីនៅគេអស់ហើយនេះយល់ដល់រឹងគេមកទាមួយថ្ងៃ3ដងបើយាយនោះ7ស្ថាប័នយាយអង្គុយនោះហើយយាយនេះ6ស្ថាប័នហើយតានេះទៅថាបុក្រមកខ្ចីបាទណាតែបុក្រមស្គាល់ក្រទេណាពួកវានិយាយខ្ញុំស្គាល់ក្រទេតែក្រវាពិបាកអញ្ចឹងមិនអញ្ចឹងហ្នឹងហើយអរគុណច្រើនប្រិមិត្តបាទអឺសុំ share វីដេអូនេះម្នាក់មួយបងប្អូននេះនៅដល់វត្តកោះជ្រុំក្បែរវត្តកោះជ្រុំបាទចងការនេះគេឲ្យចងប្រចាំនៅកំពង់តបែកមករាប់លុយមកចងការលុយរាប់ថ្ងៃថ្ងៃអាទិត្យនេះដល់វត្តកោះជ្រុំបាទសូមអរគុណ។